ថ្ងៃទឹកនោះបាននាំឲ្យមានការអបអរសាទរពីសំណាក់មេដឹកនាំនៅជុំវិញពិភពលោកហើយនៅថ្ងៃច័ន្ទនេះដែរលោកនាយករដ្ឋមន្ត្រីអង់គ្លេសដេវីតកាមេរុនបានមានប្រសាសន៍ថាដំណឹងស្ដីអំពីការស្លាប់របស់អូស្មាបិនឡាដិនត្រូវបានទទួលស្វាគមន៍នៅពីពេញប្រទេសរបស់លោក ថ្លែងចេញពីនិវេសនៈឋានរបស់លោកនោះលោកដេវីតកាមេរុនបានបន្ថែមទៀតថាការស្លាប់របស់មេដឹកនាំអាល់កៃដាពុំមែនជាសញ្ញានៃការបញ្ចប់នូវការគម្រាមកំហែងទេជាងនោះទៅទៀតលោកក៏បានថ្លែងអំណរគុណដល់លោកប្រធាននាយាធិបតីសហរដ្ឋអាមេរិកបារ៉ាក់អូបាម៉ាផងដែរចំពោះចំណាត់ការបដបញ្ជារបស់ប្រឆាំងទៅនឹងអូស្មាបិនឡាដិនរួមទាំងបុគ្គលិកយោធាដែលបានប្រឹងប្រែងដើម្បីសម្រេចគោលដៅបែបនេះ ចំណែកឯលោកស្រីនាយករដ្ឋមន្ត្រីអូស្ត្រាលីជូលៀគីឡាតអេណោះវិញក៏បានមានប្រសាសន៍ស្វាគមន៍ដល់ដំណឹងស្ដីអំពីការស្លាប់របស់មេដឹកនាំអាល់កេដានេះដែរក្នុងនោះលោកស្រីក៏បានព្រមានថាក្រុមអាល់កេដានៅពុំទាន់បានបញ្ចប់នឹងដោយអស់ឫសគល់នៃអង្គការចាត់តាំងភារកម្មនេះនៅឡើយទេដោយលោកស្រីបានជំរុញឲ្យកងយោធាអន្តរជាតិត្រូវតែបន្តនៅសកម្មភាពរបស់ខ្លួននៅក្នុងប្រទេសអាហ្វហ្កានីស្ថានដើម្បីធ្វើឲ្យដួលរលំដល់អង្គការភារក
ប្រទេសអាហ្វហ្គានីស្ថានដើម្បីចូលរួមគាំទ្រដល់ដំណើរបេសកកម្មប្រយុទ្ធប្រឆាំងទៅនឹងភេរវកម្មដែលបេសកកម្មនោះដឹកនាំដោយអាមេរិក Bin Laden, Trouban Kichat Tukha, Jamaica Mudna Pikroi, Dawson Khan, Nikavi Praha, Kalpit Naiti, the Mui Kai Kanyach, Nampi Pon Mui, Mount Lur Saharot Amrik, Dabanal, a slap Purot Amrik Praman, Ching by Ponet, Haichun Song Simon Etni, Trouban Tihin Amrik Mines and Lap, Nakhnong Scam of Pip Bag, Pradabat Kayu Tier Mui, Nakhnong the Mon Abotabat, Pit Kanchu, Jamai Muroglumat, Pirot Tani Islamabad, Robot Prote Pakistan. ប្រិយមិត្តទូរទស្សនិកជនជាទីមេត្រី ព័ត៌មាន